បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាអាចារ្យធំថាអស់ក្រុមអាជីលក់លេចូលគុកតែម្ដងប្រសើរជាងត្រឹមតែ9វីដេអូក្រុមអ្នកលក់លេអាជីដែលនាំគ្នាថតនិងសម្ដែងរឿងទុំទាវកំពុងត្រូវបានមហាជននាំគ្នាចែកចាយបន្តព្រមព្រៀតពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ព្រមជាមួយនឹងសន្ទុះនៃការរិះគន់កាន់តែខ្លាំងឡើងដោយសារវីដេអូនោះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់រឿងអសរសិលនិងព្រះពុទ្ធសាសនាជាងនេះទៅទៀតគឺធ្វើឲ្យខូចដល់តម្លៃស្ត្រីខ្មែរទាំងស្រុងគណៈរឿងនេះកំពុងតែក្តៅគគុកក្នុងនោះគេឃើញអាចារ្យធំក៏បានបង្ហោះសារបញ្ចេញយោបល់ធ្ងន់ធ្ងរទៅលើក្រុមលោកលេខាងលើថាគួរតែអស់ក្រុមនោះចូលគុកតែម្ដងជាជាងត្រឹមតែប្រមានដូចជាសពដងក្រោយនាំគ្នាផលិតវីដេអូជន់ឈ្លីប្រពុតសាសនាបែបនេះតាមការបង្ហោះរបស់អាចារ្យធំបានរៀបរាប់ថាមិននិយាយច្រើនគឺអស់ក្បាលវងអាថោកមិថោកអស់នេះដាក់គុកជាជាងត្រឹមតែប្រមានដូចជាសពមួយដងមើលឃើញទោសធំធំ3ទី1ទោសប្រមាថអសរសិលជាតិបំផ្លាញច្បាប់ដើមរឿងទុំទាវទី2ទោសជន់ឈ្លីតម្លៃប្រពៃនេះវប្បធម៌ជាតិទី3ទោសប្រមាថយ៉ាងធ្ងន់ធ្ងរដល់ព្រះពុទ្ធសាសនាដែលជាសាសនាជាតិដើម្បីផលប្រយោជន៍ខ្លួនឯងបំផ្លាញតម្លៃជាតិបាទនេះគឺជាការលើកឡើងរបស់អាចារ្យធំក៏ដូចជាទស្សនៈផ្ទាល់ខ្លួនរបស់លោកផងដែរដែលបានលើកឡើងថាមិនគួរប្រមានក្រុមមួយនេះនោះទេគួរតែចាប់ដាក់គុកតែម្ដងហើយការអះអាងរបស់អាចារ្យធំនៅពេលនេះក៏មានការសៀច្រើនផងដែរហើយក៏មិនទាន់មានការបកស្រាយយ៉ាងណាពីករណីមួយនេះពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនោះដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាតារាល្បីៗមីយ៉ាន់ម៉ាស្រុះគ្នាជួយជាតិលើកម្រាមដៃ3ប្រឆាំងរដ្ឋាភិបាលយោធាកាន់អំណាចកាលពីព្រឹកថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅមីយ៉ាន់ម៉ាបានប្រកាសលុបចោលរដ្ឋាភិបាលជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យរបស់លោកស្រីអុងសានស៊ូជីដោយធ្វើការដកតំណែងរដ្ឋមន្ត្រីនិងសមាជិកសភាចំនួន24រូបគណៈពេលប្រកាសជំនួសដោយមនុស្សចំនួន11នាក់នៅក្នុងរដ្ឋាភិបាលថ្មីរបស់ខ្លួនក្រោយកាន់កាប់អំណាចនៅក្នុងរដ្ឋប្រហារយោធាយ៉ាងណាមិញថ្មីៗនេះគេឃើញសន្ធឹកសំឡេងស៊ីផ្លេឡាននិងការគោះប៉ោតឆ្នាំងនិងចានដែកបានកងរំពងពេញទីក្រុងយ៉ាងកនប្រទេសមីយ៉ាន់ម៉ាដើម្បីជាសញ្ញាបង្ហាញអំពីចលនាប្រឆាំងនឹងរដ្ឋប្រហារយោធាដែលទម្លាក់រដ្ឋាភិបាលលោកស្រីអុងសានស៊ូជីកាលពីពេលថ្មីៗនេះអ្នកលេខបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានធ្វើការ live ផ្ទាល់រួមទាំងបង្ហោះវីដេអូរបស់ពួកគេនិងពលរដ្ឋដទៃទៀតនៅយកមុខផ្ទះដែលធ្វើការវាយគោះចានដែកឧបករណ៍ផ្ទះបាយមួយចំនួនទៀតអមទៅដោយការស្រែកពាក្យស្លោកប្រឆាំងរដ្ឋាភិបាលយោធាដើម្បីឲ្យយោធាបញ្ចប់ការប្រើអំណាចលើប្រទេសខ្លួនទន្ទឹមឃើញនឹងហេតុការណ៍បន្លឺសំឡេងប្រឆាំងយ៉ាងកងរំពងបានកើតឡើងដល់ក្តៅគគុកនៅក្នុងប្រទេសបែបនេះក្នុងនោះងាកទៅមើលតារាល្បីៗមួយចំនួនធំនៅក្នុងប្រទេសមីយ៉ាន់ម៉ាក៏កំពុងតែនាំគ្នាធ្វើពហិការប្រឆាំងទៅនឹងរដ្ឋាភិបាលយោធាដែលកំពុងតែឡើងកាន់អំណាចនៅពេលនេះដោយនាំគ្នាលើកម្រាមដៃ3ជាសញ្ញាប្រឆាំងបង្ហោះក្នុងបណ្ដាញសង្គមដែលមានន័យថាសមភាពរបស់បងប្អូនប្រជាជនមីយ៉ាន់ម៉ាកំពុងតែតវ៉ាប្រឆាំងជាសាធារណៈដោយម្នាក់ម្នាក់ពុំពេញចិត្តនឹងការឡើងក្តោបក្តាប់អំណាចរបស់យោធានេះឡើយមួយវិញទៀតរូបភាពទាំងអស់នោះបានថតនិងបង្ហោះឡើងនៅក្នុងបណ្ដាញសង្គមដើម្បីឲ្យពិភពលោកជ្រាបថាប្រជាជនមីយ៉ាន់ម៉ាប្រឆាំងដាច់ខាតចំពោះក្រុមផ្ដាច់ការយោធាឡើងកាន់កាប់ប្រទេសព្រមទាំងជាសារសំឡេងដើម្បីឲ្យអន្តរជាតិជួយដោះស្រាយបញ្ហានេះផងបាទនេះគឺជាការបង្ហាញនៃការមិនពេញចិត្តពីសំណាក់ប្រជាពលរដ្ឋនៅក្នុងប្រទេសមីយ៉ាន់ម៉ាជាពិសេសតារាល្បីៗគឺបានធ្វើពហិការ
ចូលរួមក្នុងការប្រឆាំងយ៉ាងដាច់ខាតចំពោះយោធាដែលឡើងកាន់អំណាចនៅពេលនេះហើយប្រជាពលរដ្ឋជាច្រើនក៏បានស្នើសុំទៅកាន់អន្តរជាតិដើម្បីដោះស្រាយបញ្ហាជាតិរបស់ខ្លួនផងដែរបាទសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាកញ្ញាកុងសេរីរតក្លាយទៅជាទូតសុឆន្ទៈរបស់មជ្ឈមណ្ឌលសម្រស់ធំមួយតារាសម្ដែងកុងសេរីរតបានក្លាយទៅជាទូតសុឆន្ទៈឬហៅថា Brand Ambassador ប្រចាំនៅ Excellent Master Beauty Center ដែលទើបនឹងត្រូវបានតែងតាំងកាលពីពេលថ្មីៗនេះសេរីរតបានប្រាប់ថានេះគឺជាការងារថ្មីនៅដើមឆ្នាំ2021នេះដែលអាចនិយាយបានថាជាស្នាមញញឹមមួយបន្ទាប់ពីរូបនាងបានព្យាយាមអត់ធន់នឹងការប្រឹងប្រែងជាច្រើនហើយនៅទីបំផុតធ្វើឲ្យរូបនាងទទួលបានលទ្ធផលដូចជាពេលនេះដែលតម្រូវឲ្យរូបនាងធ្វើកិច្ចសន្យាកុងត្រាការឡាយនិងការផ្សព្វផ្សាយនៅវិជ្ជាជីវៈការកែសម្រស់ជាមួយនឹងដុកទ័រល្បីៗនិងផលិតផលដែលមានគុណភាពកម្រិតខ្ពស់ស្តង់ដារមកពីប្រទេសបារាំងចំពោះមូលហេតុដែលធ្វើឲ្យសេរីរដ្ឋព្រមចុះកុងត្រាធ្វើជាទូតសុឆន្ទៈឲ្យគ្លីនិកនេះត្រូវបានរូបនាងអះអាងថាដោយសារតែរូបនាងស្រឡាញ់នូវភាពស្រស់ស្អាតនិងសុខភាពដូចជានារីទូទៅហើយនេះក៏ជាឱកាសល្អសម្រាប់រូបនាងក្រៅពីការងារសិល្បៈដែលអាចចែករំលែកការងារនេះទៅកាន់ Fan មិត្តបរិសនារីដែលពួកគាត់កំពុងតែស្វែងរកទីកន្លែងដែលមានសុវត្ថិភាពទំនុកចិត្តនិងជាទីគាប់ចិត្តយ៉ាងណាគង់សេរីរតថាចំពោះការចុះកុងត្រានោះគឺធ្វើឡើងជាលក្ខណៈសមស្របមួយហើយរំពឹងលើសន្ទុះនៃការគ្រប់គ្រងនោះរូបនាងនឹងសហការជាមួយខាងគ្លីនិកជាបន្តបន្ទាប់ទៀតផងដែរតាមរយៈនៃការធ្វើទូតសុឆន្ទៈឲ្យគ្លីនិកមួយនេះធ្វើឲ្យគង់សេរីរតកាន់តែមមាញឹកខ្លាំងថែមទៀតបន្ថែមលើអាជីពសិល្បៈគណៈពេលដែលមុននេះរូបនាងបានចេញមុខថតសម្ដែងរឿងភាគជាច្រើនប៉ុស្តិ៍មកហើយនាងថាអាជីពសិល្បៈជាអ្វីដែលរូបនាងស្រឡាញ់តាំងតែពីយូរណាស់មកហើយដោយបានតស៊ូជាច្រើនឆ្នាំទាំងការថត MV និងភាពយន្តហើយមុនផ្ទុះ COVID-19 នោះរូបនាងបានថតរឿងភាគឲ្យបណ្ដាទូរទស្សន៍ខ្លះដែរស្របពេលដើមឆ្នាំ2021នេះរូបនាងត្រៀមធ្វើការងារសិល្បៈជាច្រើនទៀតដោយឡែកតាក់ទងទៅនឹងគូស្នេហ៍វិញសេរីរតថារូបនាងមិនចង់និយាយរឿងឯកជនសាធារណៈឡើយបាទនេះគឺជាការលើកឡើងរបស់សេរីរតដែលជាពិធីការនីក៏ដូចជាតារាសម្ដែងមួយរូបនៅពេលនេះរូបនាងក្លាយទៅជាទូតសុឆន្ទៈរបស់ហាងថែរក្សាសម្រស់មួយហើយសង្ឃឹមថារូបនាងនឹងជោគជ័យចំពោះការងារថ្មីមួយនេះបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននឹងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង